OK ជំរាបសួរពុកម៉ែបងប្អូនអរគ្នាអញ្ចឹងវីដេអូនេះដែរគឺនិយាយអំពីដំណើរដើមទងនៃភរិយារបស់ខ្ញុំដែលជាថ្ងៃដែលគាត់ត្រូវទៅសម្រាលអញ្ចឹងណាបងប្អូនគ្នាOK ឥឡូវនេះដោយសារតែថ្ងៃនេះខ្ញុំធ្វើការមួយថ្ងៃពេញដែរអញ្ចឹងសម្រាប់ថ្ងៃស្អែកគឺយើងសម្រាប់អញ្ចឹងណាបងប្អូនគ្នានេះគឺជាទីតាំងនៃកន្លែងការងាររបស់ខ្ញុំដែលខ្ញុំធ្វើការគឺខ្ញុំធ្វើការនៅ Amazon បឹងធំបងប្អូនគ្នានេះគឺជាបរិយាកាសនៃកន្លែងការងារដែលខ្ញុំធ្វើការបងប្អូនគ្នាគឺវា fresh មែនទែនហើយនេះបុគ្គលិករបស់ខ្ញុំដែលគាត់ចាប់ដើមមកសម្អាតហាងហើយយ៉ាយើងមកដល់ក្នុងហាងគឺបុគ្គលិករបស់ខ្ញុំគឺសុទ្ធតែស្រីៗទាំងអស់អ្នកគ្នាគឺសរុបទាំងអស់គឺ5នាក់សុទ្ធតែរីរីទាំងអស់គឺមានសម្រស់ស្អាតណាស់អ្នកគ្នានិយាយលេងអ្នកគ្នាOK ឥឡូវនេះចាប់ផ្ដើមដល់ពេលដែលយករៀងនឹងនិយាយហើយអញ្ចឹងខ្ញុំចាប់ផ្ដើមរៀបចំលាងម៉ាស៊ីនក៏ដូចជាបុគ្គលិកដទៃទៀតក៏ចាប់ផ្ដើមធ្វើការងាររបស់គាត់អញ្ចឹងណាអ្នកគ្នាOK ឥឡូវខ្ញុំមកដល់ផ្ទះវិញអញ្ចឹងនេះខ្ញុំតែងតែស្ទាបពោះប្រពន្ធរបស់ខ្ញុំចង់ថាកូននេះនឹងរឿងអត់ណាOK ឥឡូវយើងតមកដល់សកម្មភាពនៅថ្ងៃថ្ងៃស្អែក OK អញ្ចឹងនេះគឺជាថ្ងៃទី6សម្រាប់ថ្ងៃអាទិត្យអញ្ចឹងជាថ្ងៃដែលប្រពន្ធខ្ញុំពេទ្យណាត់មកវិញអញ្ចឹងអ្នកគ្នាOK ឥឡូវខ្ញុំផ្ដើមធ្វើដំណើរមកកាន់បន្ទប់អ្នកនរគ្នាOK ឥឡូវយើងចូលមកដល់គឺសុទ្ធតែបងប្អូនទាំងអស់គាត់មកលើកទឹកចិត្តប្រពន្ធរបស់ខ្ញុំក៏ដូចជាយ៉ាមានម្ដាយរបស់ខ្ញុំមានបងថ្លៃមាននិយាយទៅពួកអឺគាត់មកមើលអញ្ចឹងណាអ្នកនរគ្នាOK បន្ទប់គឺធំទូលាយមែនតើOK ឥឡូវនេះដល់ពេលដែលប្រពន្ធរបស់ខ្ញុំអ្នកគ្រូពេទ្យគាត់ចាប់តាមដាក់ស្រោមដាក់អីអញ្ចឹងណាហើយគាត់សម្រាប់ពួកយើងណាត់ពេលវេនហ្នឹងគឺម៉ោង10 30នាទីគឺយើងចូលបន្ទប់វះកាត់OK ឥឡូវខ្ញុំចាប់ផ្ដើមមកលើកទឹកចិត្តគាត់ហើយប្រាប់គាត់ថាកុំភ័យអូននេះធ្វើអារម្មណ៍ថាធម្មតាធម្មតាទៅហ្នឹងហើយអ្នកនរគ្នាOK ឥឡូវនេះយើងមកដល់បន្ទប់វះកាត់ហើយអញ្ចឹងយើងចាប់ផ្ដើមរៀបចំចេញទៅហើយអញ្ចឹងនេះពពុំរបស់ខ្ញុំគាត់ចាប់ផ្ដើមចេញទៅក្នុងបន្ទប់វះកាត់ណាអ្នកនរគ្នាហើយខ្ញុំចាប់ផ្ដើមរៀបចំស្លៀកពាក់អាវពេទ្យដើម្បីចាំគាត់អារម្មណ៍ពេលហ្នឹងគឺមានអារម្មណ៍ភ័យអផងភ័យអអញ្ចឹងណាអ្នកនរគ្នាយើងបារម្ភពីគាត់ផងហើយបារម្ភពីកូនផងអញ្ចឹងតែតែតែលើកចិត្តថាអត់អីទេOK ឥឡូវនេះនេះគឺជាកូនស្រីរបស់ខ្ញុំអ្នកនេះអាចមើលមុខបានអ្នកនេះខ្ជូតមែនតើកូនស្រីរបស់ខ្ញុំ ដល់ពេលនេះគឺអ្នកគ្រូពេទ្យយកមកដាក់កន្លែងគេហៅថាកដៅអញ្ចឹងណាអ្នកទាំងអស់គ្នានេះមកគេខ្ជូតមែនតើកើតមកយំយំស្រែកយ៉ាងខ្លាំងដែរតែមកទូឡើងយ៉ាងស្ងាត់អញ្ចឹងណាអ្នកទាំងអស់គ្នាអ្នកអរគ្នាមកឃើញខ្ញុំដាក់សំឡេងឲ្យឲ្យឲ្យស្ដាប់យំអ្នកអរគ្នាយំខ្ញុំយំនេះដែរអញ្ចឹងណាបន្ទាប់មក OK ឥឡូវនេះប្រពន្ធខ្ញុំបានចេញមកវិញហើយហើយចង់ប្រាប់ថានៅពេលដែលចេញមកហ្នឹងអឺប្រពន្ធរបស់ខ្ញុំវះហើយបងប្អូនគ្នាអញ្ចឹងនៅពេលដែលគាត់ចេញមកពីបន្ទប់វះកាត់ហើយមកបន្ទប់នេះវិញគឺគាត់ញាក់យកមែនទែនគឺជាគាត់ញាក់អញ្ចឹងណាហើយអ្នកគ្រូពេទ្យយកកូនមកឲ្យភរិយារបស់ខ្ញុំហ្នឹងគាត់មើលអញ្ចឹងទៅហើយខ្ញុំនៅក្បែរគាត់ដល់ភាពកក់ក្ដៅឲ្យគាត់អញ្ចឹងណាអ្នកគ្នាOK ឥឡូវអ្នកគ្រូពេទ្យចាប់ផ្ដើមយកកូនស្រីរបស់ខ្ញុំមកបន្ទប់ដែលយើងសម្រាកណាអ្នកគ្នានេះមកដាក់ឲ្យគាត់គេងអញ្ចឹងទៅគឺមាត់គឺមាត់ខ្ជូតមែនតើនេះមាត់គេនៅអត់ស្ងៀមទេអ្នកនរគ្នាOK ឥឡូវនេះគេចាប់តាមគេងហើយចង្កំគេងហើយនេះគឺជាថ្ងៃទី2អ្នកនរគ្នាដែលគាត់សម្រាប់បាន2ថ្ងៃឥឡូវនេះមើលទៅតែ2ថ្ងៃតែអ្នកគ្រូពេទ្យថា2ថ្ងៃតែដូចកូនគេបានមួយខែអញ្ចឹងអ្នកគ្នាមើលបេមាត់គេឡើងក្រហមដៃឡើងសឡូនអើយគឺយ៉ាខ្ជូតខ្លាំងណាស់នេះម៉ាក់យាយគេទិញនេះឲ្យអញ្ចឹងណាOK ឥឡូវនេះគឺជាថ្ងៃទី2អញ្ចឹងប្រពន្ធរបស់ខ្ញុំគាត់ញ៉ាំបានតិចតិចទេអ្នកនរគ្នាថ្ងៃទី1នោះគឺញ៉ាំបានទឹកតឡាក៏ដូចជាហុតទឹកបានតិចតិចព្រោះយើងវះតទៅចាំដល់ម៉ោង7អញ្ចឹងទៅมันបានបានញ៉ាំអញ្ចឹងណាអញ្ចឹងគាត់រៀងហេវដែរអញ្ចឹងបានបបរបានអីតិចតិចសម្រាប់បញ្ចុកគាត់អញ្ចឹងទៅហើយក្នុងទូនាទីយើងជាស្វាមីអញ្ចឹងមានអ្វីក្រៅពីមើលថែគាត់ក៏ដូចជាផ្ដល់ភាពកក់ក្ដៅឲ្យគាត់អញ្ចឹងទៅពេលនេះទៅខ្ញុំយល់អត្ថន័យថាម្ដាយរបស់ខ្ញុំគាត់តែងតែប្រាប់ខ្ញុំថាដល់ពេលដែលគាត់សម្រាប់កូនម្ដងម្ដងគឺអត់ស្រួលទេអ្នកទាំងអស់គ្នាគឺនិយាយទៅគឺចាំកូនមួយមួយគឺពិបាកមែនតើដល់ពេលដែលកូនយំម្ដងម្ដងគឺគាត់អត់បានសម្រាកទេហើយមកដល់ពេលនេះទើបខ្ញុំយល់ថាការពងពោះក៏ដូចជាការសម្រាលហ្នឹងគឺគឺវាអត់ស្រួលទេOK អញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេខ្ញុំចងក្រងវីដេអូនេះឡើងដើម្បីឲ្យកូនស្រីរបស់ខ្ញុំនៅពេលដែលគាត់ធំនៅក្តីឡើងគាត់បានឃើញនៅវីដេអូនេះហើយគាត់ក៏បានយល់អំពីអត្ថន័យម្ដាយពពោះដឹងថាគាត់ក៏យល់ពីអត្ថន័យនៅពេលដែលម្ដាយគាត់ពពោះគឺអត់ស្រួលទេតាំងពីពពោះក៏ដូចជាសម្រាលគឺអត់ស្រួលទេអញ្ចឹងវីដេអូនេះខ្ញុំចងក្រងឡើងដើម្បីឲ្យគាត់បានដឹងថាការដំណើរដើមទងនៃការចាក់កំណើតរបស់គាត់រហូតដល់ពេលដែលគាត់បានចេញឃើញពិភពលោកខាងក្រៅទាំងអស់គ្នាOK អញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេសង្ឃឹម អ្នកទាំងអស់គ្នានឹងចូលចិត្តហើយបើសិនជាចូលចិត្តកុំភ្លេច share វីដេអូនេះទាំងអស់គ្នាអរគុណសម្រាប់ការទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់អញ្ចឹងបើសិនជាមានពាក្យពេចន៍ត្រង់ណាមិនសមរម្យក៏សូមអធ្យាស្រ័យឲ្យរូបខ្ញុំផងអញ្ចឹងជាចុងក្រោយជម្រាបលាអរគុណ។